từ mưa ông pi ca rẽ xa son tại sốc sạt đập thân hợp bị rối nơi không mua lụt than khai bồ sát bị ba khai bồ sát bàn chưa rư vô yết là cả bị đàm và pi bỏ rong bỏ rán do mà ăn vót đầm bay chia ca phát đo po đầm miền tệ tên từ nâng pa nhà ha son để sốc sạt đập thân hợp rồi có miền pa nhà ha kia son xem ní cái hai thá tờ đào bà lục ta lục dây ông pu minh lọp squat này chỉ biết say ở nơi pe đại dương mơ rương phiện bồ rán đó nè chả phiện duyên bồ rán khai dương cứ miền ca prao pra nơi bậc phê tờ đào ní cua nơi pe đại miền pành hà nam mùi bà miền kia son này tới cứ đo po đầm miền hay xôm chủng núi cứ cua tờ đào nè khai dương pi bồ rôm bồ rán nó cứ prao duyên được ca nè nơi không ca bình chun po đầm miền và vấn đề lớn sớm mấy digital bị chạy bị chia vấn đề còn nơi thế ai bị chia bồ rát nghiệm một prao chả ai tha Adam áp ba khai lục do cho tục đặt đầm bôn cái từ lơ panh ha sập tập hiệp sẵn sọc bọc bông ổn chưa rơ prao opco xăm mánh đại nghi rột chả đại nghi rột bán hái ở Achika rùm lắc nơi bậc hết opco bồ rán khai dương ní tờ lọc màu vinh phong đáy đại Adam khôi rỉ đá ban do cho tục đặt từ lơ ca nghiên ní đòi ba chở bón cầm pung thưa cho ná và chia po rọt mình nè chia nè nghe xong từ sọc mình nè không lúc cứการปราบปรามตรวจดอกได้จีอุปกรณ์โบราณขมายกำปงเรียบชอมเหมือนมีการปราบปรามลังวิ่งในตู้เตียงแขกปูสัตว์ดำใบเอาไปชีพรอดงีสรุลในขนมการดอสัญญาเป็นมีนอัศสนบรรทัยไปเลืออุปกรณ์ตำแหน่งตำนงตำเนิบในไปปัจจุบันโดยจีตุรสัตว์เจดามให้การยกตรวจดอกหมกปราบปรามลังวิ่งนี้ก็จีการรวมจำหน่ายไทยเดซ่าอุปกรณ์ประเภทนี้เอาบ้านกงวงนึ่งกับเอาบัตรบ่องอาดอมอภิบาลแค่บ้านบรรทัยทาไอ้ยดอมบานบังเกิดประปอนตุรสัตว์จำนวนใบสายได้สำหรับช่วยอันตรายกุ้มดักสายปัญหาหนึ่งวิวิธีนี้ระบบประชีโปรดได้ชียนการในการดักสายกลายประปอนตลาดการรัฐบาลแคสคือบานรีบจอมจีแผนการมวยติดดำใบเปิงรังการเงินสนับสนุนสาธารณะเซคือภูมิคมเมียนสมัติพิมเหล่านี้ยังกับปงแต่จรณะเอาไปจิจนต้องออกกรุ๊ปนกนงไข่ตัวสัตว์คือเธอไม่อบรมเธอไม่อ่อยกอดคลายเตยชี้เนี่ยงี้สันสับมารูปได้พดอลเปอร์มีนดำใบรอละไว้กันเอาแต่การเราจีอะวิจมีนนกนงโมทานนั้นตามเพียงเปอร์หังซาลุยเฉาะพลอนกรึงเงียดบองโตบองทมไปกันđóคือเจนจังหมอเรายอมเอาเธอตะดาวตะดาวนี่เลื่อนเชียงตูสับเนี่ยนะบ่มีนไอ้การอะไรนะเจนตะดาวมันไวดาวไว้ตอบตัวจับความไวตอบดอลลูโซตดาวเคลียมกำลังซ่อนซอกคุ้มจับดาวจะลักสายทีเดียวเชื่อหาตดาวนี่ก็จีเป็นเทนการมวยได้บ่เส้นจีจุนละเมอปรองจังมีหนุ่มนองเธอไอ้มวยเกินลูโซตดาวรถเราหรือตึกก็มันเฮียนมาเธอแต่มาดองอันนั้นก็ทำบานไหนมาเชื่อยืนกับพงแต่คอมพรังทำให้ออกระดับพิบเรื่องการเงินซ่อนซอกนึ่งอ้อยบานจูนไปจีบรอดรัวเนาดอยมีเพียบชื่อเจี๊ยนึงเกาะกระดาวจีมวยนึงโก้โยบายก็บอกรัฐบาลบอกเยอะป่ะเย่จีรวมเต้ากูเลยนี่มีเมียนสัญญาเซวิการกุกเขมรเนี่ยนะพันในยืนนายน้อมอ้อยดักพอดปิดใดเขมรที่มวยไอ้มันจ้ามันอายุตะไวดีไอ้กันนาไวหายคือไวตอกนี้คือไปจีกาเปียคือรถต่อยคือกันนาจับดาวไวแต่ดาวน้องเพลี้ยมกำลังสมัติกิจสันสกไปเยอะนึกจะหลักปนานอย่างดูโซจังเลื่อนจิ้งตู้ซับอะไรคลามีนสิวายนะอันนี้พระตู้ซับยังแมนชอบพระได้หนึ่งเราแต่พระปนาไว้ได้เยอะไว้แต่ดาวไงเจ้าอัตพิบเนี่ยคลากอดมีนตู้ซับนาพระว่ากอดเราขวากขาดได้เนาะจังก็มีนตะเบาตะดาวว่าก็อดเต้อันยาทอกิเธอตะดาวคิวนะขวาใส่ยังตะกงมีนตู้ซับใบใส่แล้วดอสไลด์วิบิดกราบุปนตลาการยำเยดอนนั่งคือยืงบัดโยกดมานิเต้แล้วดอสิวะแต่ดอโกดาวเนี่ยเต็มยืงทัวจับดาวทัวยืงเราเคยมาจำนวนเจ๊ได้มีเรื่องไอ้เพลียมเกือบใบทรายบางยำนั้นตีมวยคือตัวจะไปชอบจัดทำไมคุ้มปั๊บอ๋อมาสตุมาเมาไอ้กรอยมาก็ชลายไปออกคนยืงถ้าโดยชุบไปยังเท่าถ้าบานคือตัวดอสไลด์อ๋อใช่ตัวเจ็ดดอกบานกับดอยเหมือนบานกับดอยกดออกจัดไหนแต่เบย์ยืงกดพดังมายืงให้มาใครที่ใครใบใครเหมือนนาคิดตัวโยบานที่แต่เรานี่ยืงพดังยาจัดดอลสีฟ้าดอกสไลด์วิบิดกราวปนตลาดตัวดอลมูทานที่จบหาหน้าได้ยมมือตัวเรื่องนึกจำบัดตัวอ่อนยมจ้องตัวเพลียมเจนปีโปรโดก็เอาปรึบ
បដល់គោលដៅភ្លាមខ្ញុំធ្លាប់ទៅហើយបាទទៅធ្វើកិច្ចការណែភ្លាមជូនគាត់ចាជាមួយគ្នានោះដែរលោកផៃលេងអភិបាលក្រុងពោធិ៍សាត់បានឲ្យដឹងថាការប្រយុទ្ធថ្ងៃទី9ខែមិថុនាឆ្នាំ2025រដ្ឋបាលក្រុងពោធិ៍សាត់បានរៀបចំនៅយុទ្ធនាការគោះត្រដោកសាក់លបងដោយអនុវត្តតាមគោលការណ៍ណែនាំរបស់ឯកឧត្តមអភិបាលខេត្តហើយការជំរុញឲ្យប្រើត្រដោកឡើងវិញនេះគឺជាការបង្ការទុកជាមុននិងផ្ដល់ភាពងាយស្រួលនៅក្នុងការចាត់វិធានការពេលដែលមានអំពើអសន្តិសុខឬក៏គ្រោះអាសន្នកើតឡើងពុំមែនក្នុងមូលដ្ឋានក្រុងពោធិ៍សាត់សម្បូរអំពើអសន្តិសុខចាដូចជាលួចឆក់ប្លន់ទើបអាជ្ញាធរចាប់ផ្ដើមបង្កើតយុទ្ធនាការគោះត្រដោកនេះដើម្បីបង្ក្រាបតែម្ដងអញ្ចឹងយើងមានគេហៅថាសម្លេងផ្ទាល់ដែរចាអាចស្ដាប់បន្តិចដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋដឹងថាតើសម្លេងត្រដោកហ្នឹងយ៉ាងម៉េចចាហើយនៅពេលដែលគោះទៅអាចប្រកាសអាសន្នបានកម្រិតណាដែរបាទនេះគឺជាសម្លេងតដោកគោះសាក់លបងបាទគោះសាក់លបងក្នុងយុទ្ធនាការការប្រយុទ្ធមិញនេះចាដែលនៅខាងពោធិ៍សាត់បានអនុវត្តបាទយកឫស្សីមកធ្វើជាតដោកហើយចែកជូនបងប្អូនប្រជាពលរដ្ឋដើម្បីជាឧបករណ៍ឬក៏ជាមធ្យោបាយនៅក្នុងការសុំការអន្តរាគមន៍ឬក៏ផ្ដល់ព័ត៌មានចាផ្សេងដើម្បីទទួលបាននៅការអន្តរាគមន៍ពីអាជ្ញាធរមានសមត្ថកិច្ចហើយតដោកនេះគឺជាឧបករណ៍បាទដែលដូនតាខ្មែរយើងប្រើប្រាស់តាំងពីសម័យបុរាណហើយឧបករណ៍នេះគឺមានច្រើនប្រភេទនិងមានមុខងារប្រើប្រាស់ផ្សេងគ្នាបើតាមវចនានុក្រមខ្មែររបស់សម្ដេចសង្ឃរាជជួនណាតពុទ្ធសាសនបណ្ឌិតគឺបានបញ្យល់ពាក្យត្រដោកឬក៏តដោកចាស់តដោកគឺជាប្រដាប់ដែលធ្វើដោយឈើមានមេមានក្របសម្លេងលាន់លឺសម្រាប់ចងព្យួរនៅកគោក្របីដំរីឬក៏សេះឈើឬឫស្សីដែលគេចោះជាប្រហោងតែម្ខាងសម្រាប់វាយចាំយាមល្បាតជាដើមរហូតដល់បច្ចុប្បន្នដោយសារប្រទេសជាតិមានការជឿនលឿនយើងឃើញថាឧបករណ៍ត្រដោកនេះពុំសូវមានការប្រើប្រាស់ដោយកាលពីសម័យមុននៅក្នុងការរស់នៅប្រចាំថ្ងៃទេហើយឧបករណ៍ត្រដោកស្ទើរតែបាត់បង់ទៅហើយដូច្នេះការលើកយកនៅឧបករណ៍ត្រដោកមកប្រើប្រាស់ឡើងវិញនេះក៏ជាការចូលរួមថែរក្សាឧបករណ៍បុរាណដែលដូនតាខ្មែរយើងចេះច្នៃបង្កើតឡើងពីវត្ថុធាតុដើមសាមញ្ញតែមានប្រសិទ្ធភាពខ្ពស់និងដើម្បីឲ្យក្មេងចំនួនក្រោយៗបានស្គាល់ចា៎នេះគឺជាយន្តការដែលយើងឃើញថាការអនុវត្តនៅគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពនៅតាមមូលដ្ឋានមានការប្រើប្រាស់វិធីសាស្ត្រផ្សេងគ្នាហើយរាជរដ្ឋាភិបាលមិនកំណត់ថាត្រូវប្រើវិធីសាស្ត្រណាទេតែសំខាន់ឲ្យតែមានប្រសិទ្ធភាពចាមានប្រសិទ្ធភាពអញ្ចឹងថ្នាក់ដឹកនាំលោកមានការជ្រើសរើសយកមធ្យោបាយយកយន្តការផ្សេងគ្នាដែលមានការតាក់ទាញឲ្យអនុវត្តបាននៅក្នុងមូលដ្ឋានអញ្ចឹងបងប្អូនប្រជាពលរដ្ឋកុំគោះលេងចានៅពេលដែលយើងមានការលើកយកនៅឧបករណ៍នេះមកវិញមិនមែនថាយកមកគោះលេងជាភ្លេងជាអីពេលអបសុកអីណាពីព្រោះឥឡូវនេះគេប្រើប្រាស់ជាមធ្យោបាយនៃការប្រកាសអាសន្នចាអញ្ចឹងប៉ុន្តែនេះខ្ញុំជឿជាក់ថាយ៉ាងណាក៏ខាងជំនាញលោកមានវិធីសាស្ត្រក្នុងការស្ដាប់ដែរថាតើសម្លេងបែបម៉េចការវាយប្រមាណដងទៅបញ្ជាក់ថាអាសន្នអញ្ចឹងណាកុំឲ្យថាឮតែមកពោកពីរពោកអីគិតថាជាការប្រកាសអាសន្នជួនកាលក្មេងគាត់យកមកវាយលេងអីអញ្ចឹងទៅបាទចាហើយតដោកនេះបើនៅតាមស្រុកស្រែចំការបច្ចុប្បន្នក៏នៅមានប្រើខ្លះតែមិនប្រើជាមួយនឹងការប្រកាសអាសន្នអីចឹងទេគឺគាត់តាមដានសัตว์ដូចជាសัตว์គោសัตว์អីទេណាឃើញគាត់ធ្វើអាខ្សែគោឲ្យមានកណ្ដឹងហ្នឹងទេបាទមានតដោកហ្នឹងនៅអង្គនឹងសัตว์ហ្នឹងដើម្បីពេលដែលគោហ្នឹងវាដើរទៅណាទៅគឺគាត់ដឹងណាជាសារសម្លេងមួយឲ្យទៅម្ចាស់គោហ្នឹងបានដឹងថាគោរបស់ខ្លួននៅកន្លែងណាប៉ុន្តែបើនៅសម័យបុរាណតការខ្លាំងតែម្ដងគឺដូចជានាងខ្ញុំធ្លាប់ឃើញការប្រើប្រាស់ប្រកាសអាសន្ននេះដែរចាដូចជាប្រជាពលរដ្ឋអីនៅពេលដែលឧទាហរណ៍មានអគ្គិភ័យអីអញ្ចឹងណាឆាបឆេះនៅភូមិរបស់គាត់អីគាត់តែងតែគោះស្វែងរកជំនួយដែរនៅក្នុងការចាស់រកអ្នកដែលគាត់
យកចិត្តទុកដាក់នៅក្នុងការចុះមកអន្តរាគមន៍ បាទ